បាទអរគុណព្រះហើយសូមជម្រាបសួរដល់ក្រុមជំនុំយើងនិងបងប្អូនទាំងគ្នានៅក្នុងសេចក្តីស្រឡាញ់របស់ព្រះបាទអរគុណព្រះអង្គនៅថ្ងៃនេះខ្ញុំមានព្រះបន្ទូលដើម្បីលើកទឹកចិត្តជាមួយគ្នានៅក្នុងព្រះគម្ពីរម៉ាថាយចំពុក11ខ28ដល់ខ30អស់អ្នកដែលនៅព្រួយហើយផ្ទុកធ្ងន់អើយចូលមកឯខ្ញុំនឹងឲ្យអ្នករាល់គ្នាឈប់សម្រាកចូលទទួលនឹមខ្ញុំហើយរៀននឹងខ្ញុំចុះត្បិតខ្ញុំស្លូតហើយមានចិត្តសុភាពនោះអ្នករាល់គ្នានឹងបានសេចក្តីសម្រាកដល់ព្រលឹងពីព្រោះនឹមខ្ញុំងាយទេហើយបន្ទុកខ្ញុំក៏ស្រាលអាមែននៅក្នុងព្រះបន្ទូលរបស់ព្រះនៅថ្ងៃនេះគឺលើកទឹកចិត្តដល់យើងម្នាក់អ្នកណាគេដែលមានការនឿយព្រួយនៅក្នុងចិត្តហើយដែលកំពុងតែមានបន្ទុកព្រះយេស៊ូវគ្រីស្ទព្រះអង្គនឹងហៅគេចូលមកកាន់ព្រះអង្គដល់ពេលដែលគេចូលមកកាន់ព្រះគេនឹងបានឈប់សម្រាកពីការហត់នឿយឬក៏បន្ទុកនៅក្នុងជីវិតរបស់គេព្រះយេស៊ូវគ្រីស្ទព្រះអង្គតែងតែយកបទទុកដាក់ចំពោះមនុស្សម្នាក់ឬក៏ជាកូនរបស់ព្រះអង្គចង់ហៅគេដើម្បីគេបានទទួលសេចក្តីសម្រាកពេលណាដែលគេមានការនឿយព្រួយឬក៏មានបន្ទុកនៅក្នុងជីវិតហើយកាលណាដែលគេមករកព្រះអង្គហើយគេនឹងបានសម្រាកគេនឹងបានឈប់សម្រាកពីការនឿយព្រួយទាំងអស់នោះព្រះយេស៊ូវគ្រីស្ទព្រះអង្គបន្តទៀតថាចូលទទួលនឹមរបស់ព្រះអង្គហើយរៀននឹងទ្រង់ចុះត្បិតព្រះអង្គគឺស្លូតហើយមានចិត្តសុភាពនោះអ្នករាល់គ្នានឹងបានសេចក្តីសម្រាកដល់ព្រលឹងអាមែននឹមរបស់ព្រះយេស៊ូវគ្រីស្ទគឺជានឹមដែលងាយហើយបន្ទុករបស់ព្រះអង្គគឺស្រាលទេហើយព្រះអង្គថាព្រះអង្គស្លូតហើយមានចិត្តសុភាពព្រះអង្គនឹងឲ្យយើងមានសេចក្តីឈប់សម្រាកទៅដល់ព្រលឹងពេលណាដែលយើងទទួលនឹមរបស់ព្រះយេស៊ូវគ្រីស្ទនឹមរបស់លោកីយ៍នេះគឺធ្ងន់មែនទែនកាលណាដែលយើងចូលទៅក្នុងសាសនាណាមួយយើងមានបន្ទុកហើយមានការធ្វើច្រើនមានការរវល់ច្រើនតមផងច្រើនមែនទែនប៉ុន្តែសម្រាប់ព្រះយេស៊ូវគ្រីស្ទយើងគ្រាន់តែទទួលព្រះអង្គជាព្រះសង្គ្រោះហើយរៀននៅក្នុងព្រះបន្ទូលរបស់ព្រះអង្គរៀនដោយសេចក្តីជំនឿនៅក្នុងព្រះបន្ទូលកាលណាដែលយើងមានព្រះបន្ទូលរបស់ព្រះអង្គច្រើនហើយមានសេចក្តីជំនឿទៅលើព្រះបន្ទូលនោះយើងចាប់ផ្ដើមទទួលបានសេចក្តីសម្រាកខាងឯព្រលឹងដោយសារព្រះបន្ទូលនោះគឺជាអ្នកដែលកំសាន្តចិត្តយើងតាមរយៈព្រះវិញ្ញាណបរិសុទ្ធដែលគង់នៅជាមួយយើងបងប្អូនអើយបើសិនជាបងប្អូនមានការនឿយព្រួយឬក៏មានបន្ទុកនៅក្នុងជីវិតដោយសារតែបញ្ហាឬក៏មានការណាមួយអត់ស្រួលនៅក្នុងជីវិតរស់នៅក្រុមគ្រួសារការងារឬអ្វីមួយដូចជាមុខរបរជាដើមចូលផ្ទេចូលទៅកាន់ព្រះយេស៊ូវគ្រីស្ទយើងនឹងបានសម្រេចចូលទៅរកព្រះយេស៊ូវគ្រីស្ទត្បិតព្រះអង្គតែងតែយកបទទុកដាក់ចំពោះយើងម្នាក់អរគុណព្រះសូមព្រះយេស៊ូវគ្រីស្ទប្រទានពរដល់បងប្អូនទាំងអស់គ្នា